ទស្សនាច្រើនហើយក៏សូមអរគុណដល់រដ្ឋាភិបាលដែលចូលរួមឧបត្ថម្ភដល់កីឡាករដែលមានបាទទទួលបានជោគជ័យបាទហើយបាទខ្ញុំសូមមកវាយរំតាមការប្រកួតគួរឯកក្នុងសប្តាហ៍ទឹកទី1គួរឯកបង្គោលក្រុមរៀងសម្ព័ន្ធបង្គោលទៀវក្រុមដើមភូកំផលសរិនបាទសូមស្វាគមន៍មួយហិនបាទលោកអ្នកកដាកស្ទេលសមិនគីឡូហិនមិនភិនបង្គោលក្រុមរៀងសម្ព័ន្ធបង្គោលទៀវក្រុមដើមភូកំផលសរិនបាទបាទយើអ្នកលេងបច្ចេកទេសដូចគ្នាបាទរមិច្ចរមោទាំងបច្ចេកទេសរមិច្ចរមោទាំងបច្ចុប្បន្នកំពុងតែរំកិលយករឿងកំពុងតែថយមើលរកផ្លាំងដើម្បីទទួលឲ្យឆ្លាមតាមរបស់វាយ៉ាងណាបាទឆ្លាមតាមធាក់ជាផ្ទំឧស្សាហ៍ប្រដាប់ការពាររបស់សព្វមកិច្ចបាទពេលនេះក៏សូមអភ័យទោសផងដែរវាមិនល្អរបស់ប្រជាជនថៃទៅទៅទៅបាទប្រហែលស្រាលស្រាលតែប្រយ័ត្នតាមគ្រឹះណាអាឡាំងគ្រូវិនិច្ឆ័យសម្រាប់ការប្រកួតនេះជោះណាបាទបាទស្រាលស្រាលបងបាទបញ្ឆោតបច្ចេកទេសរឿងសព្វណានេះខ្ញុំចាក់កោបានប៉ុន្តែប្រហែលតែបច្ចេកទេសទេបាទធ្វើឲ្យធ្ងន់ពីរឿងសព្វណានបណ្ដោយមកពីឆ្វេងណារបស់រឿងសព្វណានធ្វើឲ្យឆ្លាមដាំគួរតែកត់សម្គាល់ដែរតែជុំទៅព្រះចាំចាក់មកជុំតាមតែមួយទៀតរឿងសព្វណានណែមិនអីទេនៅមិនមានរបស់ខ្ញុំក៏មានដែរចាប់ក្រោមយករបស់រឿងសព្វណានចាប់ចាប់ទៅហើយមកលេងកណ្ដាលអន្តរកម្មកណ្ដាលសហវិស័យជាថ្មីបាទពទានពិសេសពទានអស្ចារ្យមែនទែនសម្រាប់គូអាយប្រចាំសប្តាហ៍របស់យើងបាត់ដានេះកំឡុងរកគួរដៅរៀងខ្លួនមួយតៃឆ្វេងរបស់សព្វផងមួយឆ្វេងខាងទៀតរបស់សព្វផងតែចំរនាំងការពាររបស់ច្រានដានសុខនបាទដូចនេះជំនិនកម្លាំងកំពុងពិសេសចាំចំមកវិញផងដែររបស់ច្រានដានក៏មិនចូលគ្នាមួយឆ្វេងស្ដាំរបស់មួយតៃឆ្វេងរបស់សព្វផងមកឆ្វេងឆ្វេងខាងទៀតព្រៃអានេះយកមកថៃឆ្លាមដាំនៅតែមិនមានអ្វីកើតឡើងទេបាទនៅតែរកប្រាក់ចំណូលដល់រឹងមាំបាត់ទេអោរកទៅបោះសុខន់ឡងរកដៅឡងរកដៅមកជួយញ៉ាំទៀតរបស់សុខន់បាទយ៉ាងម៉េចសុខន់កំពុងដែរយកទៅបោះចង្កឹងស្ដាំរបស់ឆ្លាមដាំចង់មកវិញចុះឲ្យដួលមិនដួលចាប់សងចាប់ចាក់សោរួចដល់លោកកញ្ញាកដាលអន្តរកម្មសាជាថ្មីគាត់ជឿអស្ចារ្យមែនទែនសម្រាប់ពូឯងរបស់យើងយើងក៏ថតមួយជើងតាមតាមមិនមានអ្វីកើតឡើងកំពុងសព្វន្ធទេអាសព្វន្ធកំពុងតែរោវិធីដើម្បីដោះស្រាយជាមួយនឹងឡានដាំឬមកក៏ឆ្លាមដាំនៅបន្តជឿជ័យណែក៏ធ្ងន់របស់សព្វន្ធក៏មកវិញដល់លោកណាស់ជឿជ័យមិនឡើងក៏ចាប់ជើងគាត់ទៅតែມັນធ្វើទេសម្រាប់ពលរដ្ឋមួយជើងតូចក៏ឲ្យសម្រាប់ពលខ្លួនឯងនេះគឺជាបបច្ចេកទេសមួយដ៏ល្អសម្រាប់ប្រជាពលរដ្ឋរបស់យើងចាប់ជើងភ្នំមួយចងមួយជើងឆ្វេងបាទចាប់ទឹកទី1ទៅហើយបង្គោលគឺឆ្លាក់ណាំផងចេះរិនមកតែឆ្វេងតែមិនមានសិទ្ធិរបស់សុភ័ណ្ឌបាទតាមថោញាក់ទៅញ៉ាំជើងឆ្វេងបាទឆ្លាក់ណាំទៀមនឹងកែចូលដល់ហើយមិនញាប់សុភ័ណ្ឌមិនតិចណាសោះឡើយជើងឆ្វេងចូលមកវិញហើយបងឆ្លាក់ណាំលោកពីមកពេលមកពេលរបស់សុភ័ណ្ឌលោកតែជើងតាមពីរបស់សុភ័ណ្ឌឆ្លាមដាំចាប់យកនៅចង្គង់លោកអ្នកកណ្ដាលអន្តរពុទ្ធមកកណ្ដាលសហវិស័យជាថ្មីបាទពុទ្ធជាអស្ចារ្យមែនទែនយើទិសជនបាងើបចូលទាំងមិនដឹងខ្លួនតាវាណាពួកចិត្តពុទ្ធីពុទ្ធករបស់សុភ័ណ្ឌបានល្អសុភ័ណ្ឌកំពុងតែរកចន្លោះឆ្លាមដាំក៏កំពុងតែរកវិធីបាទមកជើងទៅមកតែជ័យរបស់បាទសុភ័ណ្ឌបានល្អមែនទែនយ៉ាងមិនថយឆ្លាមដាំមកតែពេលនេះពេញពេញឡើយ1 2 3 4 5 6 7 8 9 10បាទមិនអីទេឆ្លាមបន្តកាប់អាចតស៊ូបានតែពេលនេះទៀតទឹកតែពេលនេះតែពេលនេះរបស់សុភ័ណ្ឌយ៉ាងម៉េចដល់ឆ្លាមដល់តែពេលនេះតែពេលនេះរបស់សុភ័ណ្ឌតែពេលនេះរបស់សុភ័ណ្ឌទឹកតែពេលរបស់សុភ័ណ្ឌបាទមិនអីទេគ្រាន់តែបាទមានរហូតអូកាលហើយលោកអ្នកដាសុំជួលបន្តិចហើយឆ្លាមដាំក៏បង្ហាញពីកាយវិការថាមិនធ្វើទេមិនធ្វើទេប៉ុន្តែលោកអ្នកដាសុំជួលរហូតបន្តិចឃើញថាបែកធំមែនតែនប្រាប្រហែលជាមួយនឹងទម្ងន់កាយរបស់សុភ័ណ្ឌមិនបានទេបាទព្រោះថាកាយនេះគឺជាអាវុធដ៏មុតស្រួចសម្រាប់បាច់គុំរានខ្មែររបស់យើងបាទ
បើជាអស់ចាមតែឥឡូវលោកអញ្ញាកដាបញ្ជូនមកលោកគ្រូពេទ្យបាទកន្លែងនេះកែងកែងកែងនៅធ្វើឲ្យលោកអញ្ញាកដាបានមិនអីទេបាទស្លាប់តាមកែងទៀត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 មកជាញ៉ាំទៀតទុកទៅបងបាទពុតជាអស់ចាមតែសម្រាប់ព្រឹងសុភ័ណ្ឌបាទព្រោះជួយសិជនមិនសរសើរមិនបានមិនសរសើរមិនបានសម្រាប់ព្រឹងសុភ័ណ្ឌបង្គោលក្រហមបាទបុកកែងកែងកែងព្រួយលោកអ្នកក្តាមមិនអាចឲ្យឆ្លាំដាំបន្តការប្រកួតទេគឺបញ្ឈប់តែម្ដងនេះកែងជើងបុកកែងជើងបាត់កែងជើងបាទតាមមួយទៀតម៉ាត់ឆ្វេងទៅមួយទៀតម៉ាត់ឆ្វេងទៅមួយទៀតម៉ាត់ឆ្វេងទៅមួយទៀតបាទធ្វើឲ្យឆ្លាំដាំមិនអាចតស៊ូនៅក្នុងទំនុនដៃនិងទំនុនកែងរបស់សុភ័ណ្ឌបានទេបាទត្រូវលោកអញ្ញាកដាបញ្ឈប់នៅក្នុងទឹកទី2នេះតែម្ដងបាទពិតជាអស្ចារ្យមែនតើនៅដើមខែបាទកញ្ញានេះព្រោះអតិថិជនបាទទស្សនាទាំងសប្បាយរីករាយមែនតើបាទពេលនេះលទ្ធផលរឿងសុភ័ណ្ឌ Ladies and gentlemen with a victory by knockout in the second round Rung Sapon